I continue to think that it's very difficult to manage the risk of doing too little and finding out in 6 or 12 months that we actually were close but didn't get the job done, and inflation springs back and we have to go back in, and now you really do worry about expectations getting unanchored and that kind of thing. This is a very difficult risk to manage, whereas of course we have no incentive and no desire to over tighten, but if we feel like we've gone too far, we can and inflation is coming down faster than we expect, then we have tools that would work on that. So I do think that in this situation where we have still the highest inflation in 40 years, the job is not fully done. As I started to mention earlier, we have a sector that represents 56% of the core inflation index where we don't see disinflation yet. So we don't see it. It's not happening yet. Inflation in core services ex housing is still running at 4% on a 6 and 12-month basis. So there's nothing happening there. In the other two sectors, representing less than 50%, you actually, I think, now have a story that is credible, that's coming together. Although you don't actually see disinflation yet in housing services, but it's in the pipeline, right? So for the third sector, we don't see anything here. So I think it would be premature. It would be very premature to declare victory or to think that we've really got this. We need to see. Our goal, of course, is to bring inflation down. And how do we get that done? There are many factors driving inflation in that sector, and they should be coming into play to have inflation, the disinflationary process, begin in that sector. But so far, we don't see that. And I think until we do, we see ourselves as having a lot of work left to do. មិញនេះគឺជាសម្រងសម្ដីរបស់លោក James Powell ដែលជាប្រធានធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកសូមបញ្ជាក់ថាបើសិនមិញការតម្លាអត្រាការប្រាក់គឺបានបើស្ដាប់តាមសម្ដីរបស់លោក James Powell គឺធនាគារកណ្ដាលនឹងគឺចង់ឡើងអត្រាការប្រាក់ខ្ពស់ជាងនឹងទៀតដើម្បីធានាបាននៅបញ្ហាអតិផរណាលោកបានបញ្ជាក់ថាវាមានរឿងដែលនឹងធ្វើឲ្យអតិផរណាកើនឡើងខ្លាំងទៀតតែមិនទាន់បានមកដល់ហើយការងាររបស់លោកគឺអត់ទាន់បានសម្រេចទេមានហានិភ័យខ្ពស់តែម្ដងបន្ទាប់ពីការនិយាយនេះក៏បាននិយាយអំពីបញ្ហាបំណុលរបស់សហរដ្ឋអាមេរិកផងដែរដែលទើបតែនឹងលើករបាបំណុលក្នុងការដាក់កម្ចីបន្ថែមលោក Powell បាននិយាយថាការចំណាយរបស់សហរដ្ឋអាមេរិកមានច្រើនទៀតហើយធំមែនទែនសូមបញ្ជាក់ថាតើតើជាមួយនឹងការកម្ចីនឹងគឺយកទៅប្រើប្រាស់ទៅលើគោលនយោបាយរបស់សហរដ្ឋអាមេរិកតាមរយៈការលក់បានបំណុលផ្សេងៗអញ្ចឹងបើសិនបើអាមេរិកចង់កាត់បន្ថយបំណុលគឺមានតែកាត់បន្ថយការចំណាយរបស់រដ្ឋប៉ុន្តែការនិយាយបែបនេះមានន័យថារដ្ឋមានការចំណាយច្រើននៅក្នុងបញ្ហាវិបត្តិ COVID ដែលมันអាចមានការកាត់ការចំណាយទេមានតែការតម្លើងខណៈដែលសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមិនទាន់ជាល្អទេកំពុងតែប្រយុទ្ធប្រឆាំងជាមួយអតិផរណាហើយក៏មិនទាន់ recover ដែរការបារម្ភរបស់លោក Powell នេះគឺកើតឡើងក្រោយពីមានបញ្ហាបំណុលដែលវាឡើងខ្ពស់រហូតមែនទែនរហូតដល់ 31.4 trillion ដែលជាបន្ទុកធំរបស់រដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកឬក៏ធនាគារកណ្ដាលនេះសម្រាប់បងប្អូនដែលចង់ស្ដាប់អ្វីដែលលោកនិយាយហើយសំខាន់ច្រើនទៀតអាចចូលទៅក្នុងchannel ធំដូចជា Reuters ឬក៏ Bloomberg តាមពិតទៅព័ត៌មាននេះគឺខ្ញុំព្យាយាមដាក់សម្ដីរបស់លោក Powell ឲ្យបានកាន់តែច្រើនមកដែរដូចបងប្អូនដឹងអញ្ចឹងរាល់ព័ត៌មានអន្តរជាតិយើងយកមកដាក់ច្រើនផ្ដេសផ្ដាសវាធ្វើឲ្យជាប់ copyright ខ្ញុំចង់ដាក់សម្ដីគាត់ទាំងស្រុងតែម្ដងពីព្រោះបញ្ហាខ្លះនៅពេលដែលនិយាយយើងបកប្រែក៏អត់យល់ដែរវាតើទៅជាមួយនឹងរឿងសេដ្ឋកិច្ចតែអញ្ចឹងហើយបានជាខ្ញុំនិយាយតែចំណុចសំខាន់ហើយព្យាយាមបញ្យល់វិញសម្រាប់បងប្អូនដែលចង់តាមដានឬក៏ចង់ស្ដាប់សូមព្យាយាមរកបន្ថែមសូមបញ្ជាក់បងប្អូនថាវីដេអូមួយនេះមិនមែនជាព័ត៌មានទេគឺជាសម្រងសម្ដីអញ្ចឹងបងប្អូនអាចស្ដាប់ខ្លួនឯងបានបាទសូមអរគុណសូមជម្រាបលា